បាទសួស្តីបងប្អូនទាំងគ្នាបាទស្វាគមន៍មកកាន់ Channel Team Blogger KH បាទត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីមួយទៀតហើយបាទបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនទាំងគ្នាសុខសប្បាយអត់បាទបាទអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងធ្វើការបាទបង្ហាញជូនទៅដល់បងប្អូនទាំងគ្នាបាទតាក់ទងជាមួយនឹងការទស្សនាបាទខ្សែភាពយន្តបាទមិនថាភាពយន្តថៃមិនថាភាពយន្តចិនកូរ៉េបាទឬក៏ភាពយន្តខ្មែរទេបងប្អូនបាទទស្សនាបាទនៅលើ Facebookឬក៏បាននៅលើ YouTube អញ្ចឹងបាទបងប្អូនលក្ខណៈទស្សនាដាច់ភាគអញ្ចឹងណាបាទគឺមានរឿងជាច្រើនមែនតើបាទអញ្ចឹងសម្រាប់បាទវីដេអូនេះសម្រាប់បងប្អូនអ្នកគ្នាដែលទស្សនាបាទខ្សែភាពយន្តដាច់ភាគបាទអញ្ចឹងបងប្អូនអត់ដឹងថាតើរកភាគតនៅទីណាទេបាទអញ្ចឹងខ្ញុំនឹងធ្វើការបាទបង្ហាញជូនបងប្អូនអ្នកគ្នាតាក់ទងជាមួយនឹងការទស្សនាឬនៅក្នុងបាទ website បាទអញ្ចឹងនៅពេលដែលបងប្អូនចូលទៅទស្សនានៅក្នុង website នេះគឺបងរឿងហ្នឹងគឺអត់ដាច់ភាគទេបាទអញ្ចឹងគេមានផុសបាទវគ្គបន្តបន្ទាប់សម្រាប់បងប្អូនអ្នកគ្នាងាយស្រួលក្នុងការទស្សនាបាទអញ្ចឹងមុននឹងចូលដល់វីដេអូនេះសូមឲ្យបងប្អូនអ្នកគ្នាជួយ like និង subscribe បាទនៅ channel team blogger KH ម្នាក់មួយមកបាទបងប្អូនអ្នកគ្នាបាទដើម្បីទទួលបាននៅវីដេអូបាទចំណេះដឹងនឹងការកំសាន្តជារៀងរាល់ថ្ងៃពី team blogger ផងដែរបាទយើងអញ្ចឹងខ្ញុំនឹងបង្ហាញតែម្ដងបាទយើងចូលទៅកាន់ Google មកបាទអញ្ចឹងបងប្អូនបាទវាពាក្យថាភូមិខ្មែរបាទនេះបាទវាពាក្យថាភូមិខ្មែរអញ្ចឹងមកបាទបន្ទាប់មកបងប្អូនចុច search មកបាទបាទបន្ទាប់មកខ្ញុំនឹងបង្ហាញ website នេះដែលមានបងប្អូនបាទបាទខ្លះក៏បានស្គាល់បាទខ្លះក៏គាត់អត់បានស្គាល់អញ្ចឹងគឺ website នេះគឺបងប្អូនអាចចូលមកទស្សនាបាទនៅខ្សែភាពយន្តបាទល្បីៗបាទជាច្រើនបងប្អូនចូលទៅកាន់ online នឹងមកបាទអញ្ចឹង website នេះគឺជា website បាទរបស់ភូមិខ្មែរគឺ website នេះល្បីមែនទែនហើយមានបងប្អូនយើងបាទចូលមកទស្សនាច្រើននៅលើ website នេះបាទអញ្ចឹងនេះគឺជាតម្រង website បាទរបស់ភូមិខ្មែរអញ្ចឹងបងប្អូនអាចឃើញបាទមានខ្សែភាពយន្តជាច្រើនបាទអញ្ចឹងបងប្អូនដែលទស្សនាបាទបាទរឿងដាច់ភាគដែរអីដូចជាជន់មកក្រាបបាទអង្គរសិលអីបាទបាទអញ្ចឹងទាំងអស់គ្នាអាចបាទចូលមកមើលឬក៏បាទអង្គរវីតាមីនបាទពីច្រើនគឺនៅលើបាទ Facebook Face គឺគេដាក់ចំណងជើងខកគេអញ្ចឹងណាបាទចង់បងណែចូលមកទស្សនាបាទនៅលើ website បាទភូមិខ្មែរបាទអញ្ចឹងបងប្អូននឹងឃើញមានបាទខ្សែភាពយន្តថ្មីថ្មីជាច្រើននេះបាទនេះគឺជាខ្សែភាពយន្តភាគថៃនៅខាងលើបាទបងប្អូនអ្នកគ្នាបាទគឺអាចចូលមកមើលវីដេអូបានបាទអញ្ចឹងគឺខ្សែភាពយន្តចេញថ្មីថ្មីរាល់ថ្ងៃតែម្ដងសម្រាប់បងប្អូនអ្នកគ្នាដែលទស្សនាដាច់ភាគដែរអីបងប្អូនអាចចូលមកបាទទស្សនាបាទនៅលើបាទ website ភូមិខ្មែរបាទគឺងាយស្រួលមែនតើបាទអញ្ចឹងបងប្អូនអាចចូលមកមើលបាទនេះឃើញទេបាទអញ្ចឹងគឺរឿងថ្មីថ្មីទាំងអស់តែម្ដងបាទអញ្ចឹងរឿងវីតាមីនបាទត្បូងនេះគឺចេញចប់ហើយបាទទាំងអស់គ្នាអាចចូលមកទស្សនាបានបាទអញ្ចឹងគឺចេញចប់ហើយរឿងនេះបាទបាទអញ្ចឹងគឺរឿងព្រីបាទបងអីគឺដូចជារឿងថ្មីថ្មីជាច្រើនមែនតើបាទបងប្អូនអាចចូលមកទស្សនាបាននៅលើបាទ website របស់ភូមិខ្មែរអញ្ចឹងបងប្អូនអាចចុចមើលបានបាទអញ្ចឹងខ្ញុំសូមថយទៅវិញបាទបាទអញ្ចឹងឧទាហរណ៍បងប្អូនទស្សនារឿងភាគចិនបាទដាច់ភាគអីនៅលើ Facebook នៅលើ YouTube អីចា៎បាទអញ្ចឹងបងប្អូនអាចចូលមើលនៅលើ website ភូមិខ្មែរបានបាននេះបាទរឿងភាគចិនបាទអញ្ចឹងបងប្អូនចុចវីដេអូមកបាទវីដេអូឆៃនេះបាទបន្តមកបងប្អូននឹងឃើញមានខ្សែភាពយន្តច្រើនបាទដែលគេបានអាប់ឡូតវីដេអូបាទជារៀងរាល់ថ្ងៃសម្រាប់បងប្អូនទាំងគ្នាបាទគឺមាន playlist បាទរឿងនេះមួយនឹងមួយសម្រាប់ងាយស្រួលបងប្អូនបាទអញ្ចឹងគេដាក់ playlist នេះឃើញទេបាទចឹងងាយស្រួលមែនតើបាទនេះសិក្សាតាជារឿងថ្មីថ្មីបាទគេអាប់ឡូតជារៀងរាល់ថ្ងៃបាទសម្រាប់បងប្អូនទាំងគ្នាបាទបងប្អូនអាចអស់មកមើលបានបាទបាទអញ្ចឹងខ្ញុំបង្ហាញទៀតបាទតទៅជាមួយនឹងបាទខ្សែភាពយន្តកូរ៉េបាទអញ្ចឹងបងប្អូនអាចវីដេអូមើលបានបាទគឺរឿងថ្មីថ្មីបាទជារៀងរាល់ថ្ងៃតែម្ដងនៅលើ website ភូមិខ្មែរបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចឃើញគឺមានខ្សែភាពយន្តច្រើនមែនតើបាទសម្រាប់បងប្អូនទាំងគ្នាបាទសភាពរបស់ភូមិនេះយើងចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តបាទបាទអញ្ចឹងបើងាយស្រួលមែនតើមើលអត់មានដាច់ភាគទេគឺរឿងច្រើនមែនតើសម្រាប់បងប្អូនអ្នកគ្នាបាទបាទកំសាន្តលេងនៅពេលដែលបងប្អូនសម្រាប់ពីការងារអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចឃើញបាទគឺមានរឿងភាគច្រើនមែនតើបាទ
ប៉ានខានេះគឺរឿងបាភិកខ្មែរយើងបាទអញ្ចឹងបងប្អូនអាចចូលមើលបាទមកវិខ្មែរបាទបាទអញ្ចឹងបងប្អូនចូលមកគឺបងប្អូននឹងឃើញបាទរឿងបាទខ្មែរយើងជាច្រើនបាទប៉ានទីនេះបងប្អូនអាចចូលមកមើលបានបាទបាទអញ្ចឹងគឺមានរឿងថ្មីថ្មីជាច្រើនបាទដែលគេអាប់ឡូតចូលទៅកាន់វេបសាយរបស់ខ្មែរបាទបាទអញ្ចឹងនេះគឺជាទម្រង់វេបសាយភូមិខ្មែរថ្មីបាទដែលគេតាមអាប់ដេត បាទនឹងហើយបាទអញ្ចឹងវីដេអូនឹងក៏មានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអ្នកនេះដែលបានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទបាទអរគុណច្រើនបាយបាយ